ไอ้นี่บ่าอํานวยพลแม่นแท้บ่าในเลือกตึกใดกรงกระบงจําแล้วกันกุ๊กแม่ทัพไฟกู้ที่3ได้เจียกู้ดันดําខ្សែក្រវ៉ាត់កម្ពុជារុស្ស៊ីទឹកទី1រាងពន់គូដណ្ដើមខ្សែក្រវ៉ាត់កម្ពុជារុស្ស៊ីទឹកទី1បង្កើក្រមអេអាមរីនភូថងបង្កើខៀវអូវ៉ាណេសគាត់ក្រមរបស់អូវ៉ាណេសបាទអាមរីនឆក់ខាងលើគាត់ធាក់ច្រត់មួយជើងឆ្វេងបាទដាក់ចូលដាក់ចូលអូវ៉ាណេសកាប់ក្រមធ្វើមិនដឹងកាប់សងវិញរបស់អេអាមរីនអាទៅតែទឹកទី1ទេកាប់ឡៃចង់កាប់សងវិញពីអូវ៉ាណេអូវ៉ាណេកាប់ស្ដាំមួយជើងទៀតឆក់ចលោដាក់ចូលចលោបាទអញ្ញាកដាលវិជាការប្រកួតបាទណែចាក់ទាត់ក្រោមបាទចលោដាក់ចូលទាត់ក្រោមបាទរបស់វ៉ាណេធាក់ច្រត់បាទរបស់អេអាមរីនអូវ៉ាណេកំពុងតែសម្លឹងរមើឱកាសអេអាមរីនឆក់តែមុខទាត់ក្រមសងបាទរបស់អូវ៉ាណេកាត់មួយជើងស្នាមបាទរបស់អេអាមរីនអាយ៉ាកាត់មួយជើងទៀតកាត់សងវិញពីអូវ៉ាណេកាត់មួយជើងទៀតអាយ៉ាអាយ៉ាកាប់លើបលំតាវ៉ៃកដឺ1 2 3 4 5 6 7 8ប្រគួតបន្តខាន់នេះយូអាចបន្តការប្រគួតជាបន្តទៀតអូវ៉ាណេសផ្ទះជាអាចារ្យមែនទែនទេចិត្តកីឡាកាប់គល់រឹមជើងមេឃកាប់គល់បលំដើមអអេអាមរីនម៉េចប្រងលេងទឹកមួយនៅលើទឹកដីខេត្តកំពង់ចាមនៅតែម្ដងរឿងយ៉ាងណាត្រាត់មួយពីរសងវិញរបស់ម៉េណេសកាប់មកជើងស្នាមទៀតរបស់អេអាមរីនបាទបញ្ញាប់ទៅសង្គ្រាមអហ៊ីហ៊ីអាដាជូលកាប់មកជើងទៀតរបស់អេអាមរីនអាយ៉ាត្រាត់ឆេងសងវិញរបស់ម៉េណេសកាប់របស់អេអាមរីនអាចាប់ជើងជាប់របស់វ៉ាណេសអូហូយអាកាប់ផងបាទអូវ៉ាណេសអេអាមរីនឆក់ខាងលើមួយមួយកាប់មកជើងស្នាមខាងក្រោមកាប់មួយទៀតតតមួយទៀតពីអេអាមរីនធាក់ចន្ទុលរាមាចូលរបស់ប្រចាំឆ្វេងស្នាមហើយចូលបន្តកាប់គល់ជួយមេឃកាប់គល់បលំតាវ៉ាណេស1 2អូយ3ណែមកប្រញាប់ទៅសង្គ្រាមឆ្នាំថ្មីហើយប្រាប់អេអាមរីនអអូជួនអ្នកកំពុងចាមអើយបាទអញ្ចឹងគឺថាសម្រាប់ ONS បាទគឺគាត់ត្រូវកលែងដដែលដដែលបាទពីអេអាមរីនមកទស្សនារូបភាពយឺតយឺតបាទទាំងអស់គ្នាទឹកទី1ណែមួយជើងស្ដាំអក៏ជើងស្ដាំថែមជើងស្ដាំកលែងដដែលមួយទៀតកលែងនេះ ONS បាទស្រុតអក៏ស្ដាំថែមថែមស្ដាំមួយទៀត ONS ក៏ព្យាយាមតស៊ូក្នុងនាមទឹកចិត្តជាអ្នកកីឡាបាទអត់ព្រមចោះចាញ់ទេណែបាទនេះគឺជើងរងដៃណែបាទអាមរិននៅពេលបច្ចុប្បន្ននេះគឺជើងដូចជាធ្ងន់ធ្ងន់តាត់មួយទៀតកន្លែងនេះគាត់ព្យាយាមនៃការបាំងដែរប៉ុន្តែបាំងអត់ជាប់ទេបាទនេះគេហៅថាធ្លាយបាំងបាទបាទគាត់បាំងដៃបាទចូលដៃហ្នឹងបាទមានបាំងដៃមានតាត់ទៀតតាត់ទៀតដៃតែម្ដងបាទកាលរបស់ទូគីអាសាបងបាទបាទជើងគេថាយើងរកឃើញបាទគេថាឥឡូវគេឲ្យវាយ3ទឹកថ្ងៃដល់ពេលយើងវាយមកទឹកខុសច្បាប់បាទអញ្ចឹងមានតែទុកជាអាសាបងបាទត្រាបាទត្រាហ្គិនសុំតកខ្សែក្រវ៉ាត់ទុកវិញប្រមទេបាទទុកពីទឹកទៀតឲ្យប៉ាវាយមួយម៉ាក់អេបាទបាទអូគ្រូគាត់ថាវាយអាកាសទេបាទអរគុណបាទប្រកោតទុនទេជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមអេអាមរីនភូថងកម្ពុជាទទួលបានជ័យជំនះដោយលោកអញ្ញាកដាភ្ជប់កីឡាករបង្គោលខៀវរុស្ស៊ីនៅក្នុងទឹកទី1បាទសូមអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជាអេអាដាមវាសធាបាទក៏បានប្រគល់ជូននៅខ្សែក្រវ៉ាត់ជូនដល់វត្តមានបាទអ្នកអញ្ញាសំអាងវឌ្ឍនៈបាទដែលជាអគ្គនាយកក្រុមហ៊ុនវឌ្ឍនៈប្រូបេរីបាទធ្វើការបំពាក់ជូនដល់ម្ចាស់ជេលីភីជាមួយនឹងប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរវត្តមានអាដាមខើចៃសូមសម្លេងអបអរសាទរប្រទានជូនដល់អេអាមរីនប៊ូទើ
บ้า